បាទសួស្តីគណៈពេលនេះក្រុមការងារយើងក្នុងក៏បានមកពិសារពីនិយាយថានៅហាងស៊ុបជ្រូកពិសារពុជនេះហាស៊ុបជ្រូកចឹងជ្រូកនេះក៏មិនមែនទេបាទសំទោសមិនមែនទេគេហាងប៊ូហ្វេដែលមានសមត្ថភាពនេះលោកចាប់ដិតធ្វើសារសុគន្ធបាទគ្រឿងសមុទ្រសុគ្រឿងសមុទ្រគ្រឿងសមុទ្រគ្រឿងសមុទ្របាទនេះលោកមហាម៉ាត់ម៉ាសុគីនិងវិជ្ជាបណ្ឌិតតាលីសំមេងបាទសូមមានចំណាប់អារម្មណ៍ណាលោកចាប់ដូចសិនដល់មកហូបហើយតែអត់តន់ចិត្តនេះលោកអាចមានចំណាប់អារម្មណ៍ជាប្រសាដល់ប្រិយមិត្តយើងអស់គ្នាបានអត់អីទេឥឡូវយើងអស់កម្លាំងគ្រប់គ្នាយើងហូបសិនណាយកឡើងយើងទៅដល់ផ្ទះដេកម៉ោងទៅកាយធ្វើសកម្មភាពហើយនេះសមុទ្រសខនសមុទ្រសខនហ្នឹងតុកខាងនោះតុកឆាក់ការីរបស់ពុទ្ធយើងណាបាទនៅដាក់ទឹកនំនៅទឹកនំគីងកោបាទដើម្បីកម្រើខាតពេលច្រើនបាទសូមជម្រាបលាបិយមិត្តប៉ុណ្ណេះហើយបាទជម្រាបលាបាទ